្ញុំណារ៉ែនថ្ងៃនេះនាងខ្ញុំចង់បង្ហាញដីមួយកន្លែងដែលមានទំហំ24ហិកតាស្ថិតនៅក្នុងស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺជាដីចម្ការដែលមានដំណាំហូបផ្លែរួចជាស្រេចមានដូចជាណុលល្ហុងចេកនិងដំណាំហូបផ្សាយផ្សេងៗទៀតអ្វីដែលកាន់តែពិសេសដីមួយកន្លែងនេះអាចអភិវឌ្ឍជាដីកសិទេសចររួមជាមួយនឹងផ្ទះលំហែផងដែរ